ជំរាបសួរពុកម៉ែបងប្អូនកំពូលមីងបាទថ្ងៃនេះគឺខ្ញុំមកតាមអូអញ្ចឹងពុកម៉ែបងប្អូនបាទដូចសារតែទំនេរទៅខ្ញុំមកដើរតាមអូតាមអីអញ្ចឹងពុកម៉ែបងប្អូនតើចង់ដឹងថាខ្ញុំមកអូធ្វើអ្វីដែរពុកម៉ែបងប្អូនបាទតោះទៅតាមដានជាមួយខ្ញុំគឺខ្ញុំនឹងធ្វើការឡើងបេះផ្លែលូវាតែម្ដងពុកម៉ែបងប្អូនចាំមើលថាខ្ញុំអាចឡើងរួចឬមួយក៏អត់ពុកម៉ែបងប្អូនបាទនេះគឺជាផ្លែល្វាដែល ខ្ញុំនឹងធ្វើការបេះយកទៅហូបបាទយកទៅនៅតែម្ដងពុកម៉ែបងប្អូនបាទនេះគឺជាដើមល្វាពិតជាមិនទៀបទេពុកម៉ែបងប្អូនពិតជាខ្ពស់មែនទែនបាទតែតែមើលដើមក៏ដឹងដែរបាទឃើញថាផ្លែអូពិតជាល្អល្អមែនទែនពុកម៉ែបងប្អូនបាទចង់ដឹងថារសជាតិម៉េចបងប្អូនតាហូបជាមួយខ្ញុំបាទឆ្ងាញ់បងប្អូនណាតែខាងបងប្អូនចូលចិត្តហូបដូចខ្ញុំអញ្ចឹងទេបាទខ្ញុំមកអត់ចុច។